អញ្ញត្តិគោរពនឹងជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្ទើរតែមិនជឿថាប្រទេសខើញគំនូអាចកំបាំងអាយុកាលជាង លើសំណាក់ទាំងនោះនឹងមិនទាន់អាចបកស្រាយលំអិតបាននៅឡើយទេខណៈរឿងខ្លះមានប្រវត្តិរបៀនឆ្នាំតាកតងនឹងការកកើតទឹកដីកម្ពុជាទៀតផង បរិធានបានរកឃើញផូស៊ីលខ្យងក្រុមនិងងាវសមុទ្រក្នុងដែនជំរកសត្វព្រៃគូលែនព្រមទាំងក្នុងខេត្តព្រះវិហារដែលអាចមានអាយុកាលរាប់លានឆ្នាំពេលនោះលោកលឹមវ៉ាន់ចាន់អនុប្រធានការិយាល័យអប់រំផ្សព្វផ្សាយនៃក្រសួងបរិធានបានលើកឡើងថា ប្រទេសកម្ពុជាអាចធ្លាប់ជាបាតសមុទ្រពីមុនមក ខ្យងសាមុនឬក៏ក្រុមដែលត្រូវបានរកឃើញនៅលើទួលមួយក្នុងភូមិសាស្ត្រនៃដែនជម្រកសត្វព្រៃគូលែនព្រំទេម រកឃើញគំនូអាយុជាង 3000 ឆ្នាំនៅកម្ពុជាក្នុងតំបន់មួយគ្មានមនុស្សទៅដល់ក្រុមសិក្សាស្រាវជ្រាវឧទ្យានអនុរក្សបានទៅកាន់កន្លែងគំនូប្រវត្តិសាស្ត្ររបស់មនុស្សមានអាយុកាលជា មន្ត្រីឧទ្យានអនុរក្សបានចុះទៅដល់ទីតាំងដើម្បីពិនិត្យទីតាំងនោះមិនមែនប្រជាជនណាបានមកដល់កន្លែងនេះនៅឡើយនោះទេព្រោះទីតាំងស្ថិតក្នុងព្រៃឆ្ងាយពីភូមិផ្លូវលំបាកខ្លាំងតាមការបញ្ជារបស់លោកប្រធានមន្ត្រីវត្តធននិងវិចិត្រសិល្បៈខេត្តបានបញ្ជាក់ថា ដោយបញ្ជាក់ថាគំនូនេះមានអាយុកាលប្រហែលជា អាចជាបាទសមុទ្រក៏ថាបានចាតើប្រិយមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងពលមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា